ជាមោទនភាពមួយជាកិត្តិយសរបស់កម្ពុជាដែលប្រជាជនចិនជឿជាក់លើគោលដៅកម្ពុជាថាជាគោលដៅសន្តិភាពឆ្នាំនេះជាឆ្នាំខួប 75 នៃដំណាក់ដំណងមិត្តភាពសូមឲ្យចំណងមិត្តភាពសាមគ្គីភាពកិច្ចសហការទាំងអស់រវាងចិននិងកម្ពុជាប្រជាជនចិនជឿជាកម្ពុជាគឺរឹងមាំនិងឋិតថេរជាអមតៈ